សួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាយើងតចំណុចថ្មីមួយទៀតដែលចំណុចទី 1.2 នេះយើងនិយាយអំពី vector ស្មើគ្នានៅក្នុងលំហអូខេអញ្ចឹងអាហ្នឹងវាជានិយមន័យរបស់វាដែលយើងត្រូវដឹងត្រូវចាំត្រូវស្គាល់វាទើបយើងអាចបន្តទៅមុខទៀតបានព្រោះពាក្យថានិយមន័យហ្នឹងគឺអត់មានសម្រាប់បញ្ជាក់ឯមានគេប្រាប់យើងហើយយើងទទួលយកវាមកទុកក្នុងចិត្តទុកក្នុងការចងចាំរបស់យើងទៅដើម្បីយកទៅស្រាយទ្រឹស្ដីបទផ្សេងៗអញ្ចឹងទៅអូខេអញ្ចឹង vector នេះរូបនេះគឺបង្ហាញពី vector AB ហើយនឹងក្រោមនេះគឺ vector CD អញ្ចឹងគេថា vector 2នឹងស្មើគ្នាបើ vector 2នឹងស្មើគ្នានេះកាលណាទី1គឺវាត្រូវស្របគ្នាសិនស្របគ្នាមានន័យថាបើវាដេកទាំងពីរអូខេធ្វើម៉េចឲ្យស្របគ្នាយើងប្រហែលយើងអាចសម័យបានខ្លះតែស្របគ្នាមានន័យថាម៉េចហ្នឹងណានឹងមានឬមានតម្ររួមអូខេមួយទៀតគឺទិសដៅដូចគ្នាអញ្ចឹងបើសិនជាវាជា vector ស្មើគ្នាវាអត់អាចឲ្យមួយទៅលិចឲ្យមួយទៅកើតបានទេហើយវាអត់អាចឲ្យមួយទៅជើងឲ្យមួយទៅត្បូងបានទេមានតែវាទៅជើងទៅពីរនេះទិសដៅវាព្រោះវាមានទិសដៅច្បាស់លាស់ vector យើងបានដឹងហើយកាលពីវីដេអូមុន vector គឺជាអង្កត់ដែលមានទិសដៅច្បាស់លាស់និងមួយទៀតគឺមានប្រវែងស្មើគ្នាឬក៏ model វាស្មើគ្នាបើសិនជាអានេះស្មើ5អានេះក៏ត្រូវស្មើ5ដែរឃើញទេអត់អាចទិសវាស្របគ្នាត្រូវហើយវាស្របគ្នាត្រូវហើយគ្រាន់តែថាអាមួយវែងអាមួយខ្លីអាហ្នឹងក៏មិនមែនជា vector ស្មើគ្នាដែរព្រោះ model វាអត់ស្មើគ្នាអញ្ចឹងសរុបសេចក្តីមកវិញ vector 2ស្មើគ្នាកាលណាវាគោរពលក្ខខណ្ឌ3នេះទី1គឺវាត្រូវស្របគ្នាសិនឬមានតម្រូវរួមហើយចំណុចទី2នេះគឺវាត្រូវមានទិសដៅដូចគ្នាហើយចំណុចទី3គឺវាត្រូវមានប្រវែងស្មើគ្នាទើបយើងអាចនិយាយថា vector ហ្នឹងគឺជា vector ស្មើគ្នាបានអូខេនៅក្នុងវីដេអូនេះបងមានប៉ុណ្ណឹងចែករំលែកទៅបងប្អូនយើងជួបគ្នានៅក្នុងវីដេអូក្រោយជាបន្តទៀតសូមអរគុណ